បាទសូមជម្រាបសួរអ្នកទាំងអស់គ្នាហើយថ្ងៃនេះសូមថតវីដេអូមួយដែលទាក់ទងជាមួយនឹងមន់ដែលតាមពិតទៅមន់នេះខ្ញុំចាំនឹងគឺអាចតែជួបនៅបរាជ័យដែរព្រោះតែវេលាឥឡូវហ្នឹងបើគិតទៅវា3ខែកន្លះហើយមន់ជាធម្មតាវាសមតែនឹងបានលក់ហើយ3ខែប៉ុន្តែមន់ខ្ញុំនេះទើបតែបាន1ប្រហែលជា1គីឡូឬក៏8ខាំ7ខាំគឺមិនដែលវានៅក្រោមដោយសារមូលហេតុគឺដោយសារតែវាឈឺឈឺរហូតដោយសារតែមុនដំបូងខ្ញុំអត់បានបិទបាំងស្បៃអីព័ទ្ធជុំវិញសម្រាប់វាដេកនឹងទេដោយគិតថាមិនចាំពេលដែលតនេចាំធ្វើវាដល់ពេលវាចុះត្រជាក់ខ្លាំងចឹងទៅមន់ចាប់ដើមឈឺហើយចាប់ដើមឈឺខ្ញុំចាប់ដើមដាក់ថ្នាំដើម្បីប្រើថ្នាំយ៉ាងណាក៏ដោយវានៅតែឈឺដដែលដោយសារតែវាអត់មានកន្លែងឲ្យបិទបាំងសម្រាប់ដេកគួរនៃត្រឹមត្រូវជាងវាលងាខ្លាំងវាតិចខ្លាំងអញ្ចឹងវាឈឺរហូតដល់វាសមនឹងថ្នាំអញ្ចឹងទៅសមនឹងថ្នាំពេលហ្នឹងខ្ញុំសឹងតែភ័យមកដោយសារតែសមនឹងថ្នាំហើយមន់វាចាប់ដើមមានមូសក្រោមមកទៀតមានមូសមានអីខាំអីចឹងណាវាតំបៅវាអីវាចឹកគ្នាអញ្ចឹងទៅវាតំបៅអញ្ចឹងវាជារឿងមួយដែលពិបាកដែរពេលនេះពិបាកដោះស្រាយហើយអត់ដឹងថាត្រូវរួចថ្នាំអីប្រើថ្នាំអត់ត្រូវមកដោយសារវាស្មនឹងថ្នាំក្រោយមកខ្ញុំគិតថាពេលនេះចាប់ដើមខ្ជិលដឹងងាប់ក៏ងាប់ទៅ100មាន់នេះចោលដែរទៅដល់ពេលខ្ញុំចាប់ដើមបិទបាំងអីនោះបិទបាំងឲ្យវាមានភាពកក់ក្ដៅហើយនៅនេះអត់បានតភ្លើងទេជាមើលស្អែកនឹងតភ្លើងនៅបដោយវាប៉ុន្តែជីចៃដនឯងវាឥឡូវវាផុតខែលងាទៅចឹងទៅពលឹមឡើងចឹងមានពលឺថ្ងៃមានអីទៅមន់គេចាប់ដើមព្រឹសឡើងវិញហើយខ្ញុំបានយកថ្នាំយកមកសគួរដែរប៉ុន្តែពីច្រើនធ្វើទៅវាអត់មានប្រសិទ្ធភាពដូចសារមន់វាសមនឹងថ្នាំតែយើងដាក់ថ្នាំដាក់វាសមនឹងថ្នាំឲ្យមន់ក្រិននៅនឹងមកអត់ធំទៅណាទេឥឡូវឃើញរីកក្រន់ហើយសាច់រាប់ចាប់ដើមឡើងក្រហមហើយអញ្ចឹងខ្ញុំជឿថាប្រហែលជាខ្ទង់អាទិត្យក្រោយអីហ្នឹងប្រហែលជាអាចបានលោតបានដល់1គីឡូ1ខាំ2ខាំហ្នឹងខ្ញុំជឿជាក់ថាវាអញ្ចឹងពូមន់ចាប់ដើមឃើញប្រែប្រួលហើយហើយវាជាកំហុសរបស់ខ្ញុំមួយទៀតគឺអត់បានប្រើវ៉ាក់សាំងអត់អត់បានប្រើវ៉ាក់សាំងអត់អញ្ចឹងទៅមន់មូសខាំអីបន្តិចបន្តួចឬចឹកគ្នាអីបន្តិចបន្តួចហ្នឹងតំបៅកើតជំងឺអត់នឹងវាមិនជាលក្ខណៈអត់ធ្ងន់ធ្ងរទេប៉ុន្តែវាតំបៅវាអីចឹងមើលទៅវាអាក្រក់មើលហើយវាអត់បណ្ដាលឲ្យងាប់មន់ទេវាគ្រាន់តែតំបៅហើយយើងបតក់ជាយាមរស់ថ្នាំយើងចំណាយលុយទៅលើអាទិញថ្នាំមកលាបឲ្យវានឹងច្រើនចឹងទៅវាជារឿងមួយដែលជិះជាយដែរពីនោះមន់សានេះគឺអត់មានប្រហែលជានឹងមិនចំណេញទេចឹងសូមអរគុណច្រើនបងប្អូនដល់គ្នាហើយជួបគ្នានៅវីដេអូក្រោយៗទៀតជូនសូមមើលបន្តិចទៀត